ក្រសួងណែនាំមន្ត្រីរាជធានីខេត្តមិនអោយមានការដើររៃអង្គាសថវិកាតាមទីប្រជុំជួនក្រោយបុណ្យកឋិនទានខិតជិតមកដល់ខណៈបុណ្យកឋិនទានដែលជាបុណ្យប្រពៃណីព្រះពុទ្ធសាសនាដ៏ធំមួយខិតជិតមកដល់នោះក្រសួងធម្មការនិងសាសនាបានចេញសេចក្តីណែនាំដោយស្នើឲ្យមន្ត្រីធម្មការនិងសាសនារាជធានីខេត្តត្រួតពិនិត្យទៅលើការដើររៃអង្គាសថវិកាតាមផ្សារទីប្រជុំជួននានាដែលក្រសួងបានហាមប្រាននឹងធ្វើយ៉ាងណាចូលរួមធ្វើឲ្យពិធីបុណ្យមួយនេះប្រព្រឹត្តទៅដោយរលូនក្រសួងជំនាញមួយនេះបានគូសបញ្ជាក់ថាដើម្បីឲ្យការរៀបចំបុណ្យកឋិនទានប្រព្រឹត្តទៅស្របតាមទំនៀមទម្លាប់ប្រពៃណីព្រះពុទ្ធសាសនានិងឲ្យស្របទៅនឹងសេចក្តីណែនាំរបស់គណៈកម្មាធិការជាតិរៀបចំបុណ្យជាតិនិងអន្តរជាតិចុះថ្ងៃទី23ខែសីហាឆ្នាំ2024ក្រសួងធម្មការនិងសាសនាសូមទូលថ្វាយប្រគេននិងធ្វើការណែនាំដល់មន្ត្រីធម្មការនិងសាសនារាជធានីខេត្តក្នុងឱកាសពិធីបុណ្យកឋិនទាននេះសូមយកប្រតីនិងយកចិត្តទុកដាក់បង្កលក្ខណៈឲ្យបានល្អប្រសើរប្រគេនព្រះសង្ឃជូនពុទ្ធបរិស័ទប្រពៃពិធីកឋិនទានស្របតាមពុទ្ធបញ្ញត្តិនិងពុទ្ធានុញ្ញាតជាមួយគ្នានេះក្រសួងបានបញ្ជាក់បន្ថែមថាគ្រប់វត្តអារាមប្រសិនបើទេយ្យវត្ថុមានភោជនាហារនំចំណីជាដើមលើសពីសេចក្តីត្រូវការគួរចាត់ចែងរៀបចំជូនដល់ចាស់ប្រតិចារកុមារកំព្រាជនពិការនិងជនងាយរងគ្រោះផ្សេងៗនឹងត្រូវរៀបចំសម្អាតទីធ្លាផ្លូវថ្នល់ភោជនីយដ្ឋានតុបតែងលម្អបំភ្លឺភ្លើងលើទង់ជាតិទង់សាសនាទង់ព្រះមហាក្សត្រនិងបិដាពាក្យស្លោកជាពិសេសហាមដើររៃអង្គាសនៅតាមផ្លូវសាធារណៈតាមផ្សារនិងទីប្រជុំជនឬធ្វើសកម្មភាពណាមួយដែលធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់របៀបរៀបរយសង្គមនិងកិត្យានុភាពព្រះពុទ្ធសាសនានោះទេគួរបញ្ជាក់ថាក្នុងឆ្នាំ2024នេះកឋិនទាននឹងចាប់ផ្ដើមប្រព្រឹត្តទៅនៅថ្ងៃសុក្រ1រោចខែអាសត់ដល់ថ្ងៃសុក្រ15កើតខែកដិកឆ្នាំរោងចត្វាស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី18ខែតុលាឆ្នាំ2024ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2024កឋិនទានគឺជាបុណ្យប្រពៃណីព្រះពុទ្ធសាសនាមានសម្ដែងទុកក្នុងព្រះវិន័យបិដកមហាវគ្គកឋិនកថាជាបុណ្យដែលមានលក្ខណៈប្លែកពីបុណ្យដទៃជាកឋិនទានក្នុងមួយឆ្នាំធ្វើបានតែម្ដងមានរយៈពេលកំណត់ត្រឹមតែ29ថ្ងៃហើយវត្តមួយទទួលបានកឋិនទានតែមួយដងសម្ពុតដែលជាវត្ថុកថានោះមានតែស្បង់ចីវរនិងសង្កដីដែលគេធ្វើត្រឹមត្រូវតាមពុទ្ធបញ្ញត្តិផ្លៃដោយអំពើគឺបុគ្គលអ្នកធ្វើគប្បីធ្វើឲ្យត្រូវតាមវិន័យបញ្ញត្តិហើយសង្ឃត្រូវប្រកាសក្រងឲ្យត្រូវតាមវិន័យបញ្ញត្តិនិងចំណុចមួយចំនួនទៀតសូមជម្រាបថាកាលពីថ្ងៃទី4ខែតុលាកន្លងទៅប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចមហាបវរអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញអនុក្រឹត្យសម្រេចបង្កើតគណៈកម្មាធិការរៀបចំអង្គកឋិនទានដង្ហែទៅកាន់វត្តខ្មែរក្រោមដោយមានប្រធាននិងអនុប្រធានព្រមទាំងសមាជិកចំនួន22នាក់ផងដែរមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education